បាទបងប្អូនអឺបើយើងនិយាយដល់ទៅពុទ្ធមណ្ឌលនេះគឺស្ថិតនៅក្នុងទឹកដីតំបន់លង្វែកដែរអញ្ចឹងការដាំដើមឫស្សីគឺក៏ដូចជាការរក្សានៅអត្តសញ្ញាណថាទីនេះគឺជាទឹកដីរបស់ប្រទេសលង្វែកកាលពីសម័យបុរាណយើងណាបងប្អូនបាទបងប្អូនខាងក្រោយខ្នងខ្ញុំនោះគឺជាអាស្រមមួយមួយដែលបងប្អូនខ្មែរយើងគាត់មកចម្រើនវិបស្សនាអញ្ចឹងខ្ញុំក៏អត់ហ៊ាននិយាយអីរៀងលឺលឺដែរអឺគ្រាន់តែចង់ជម្រាបបងប្អូនអញ្ចឹងអញ្ចឹងបើសិនជាបងប្អូនមានឱកាសអីអាចអញ្ជើញមកចម្រើនវិបស្សនានៅទីនេះដើម្បីមើលពីដួងចិត្តរបស់យើងថាតើយើងនៅខ្វះចន្លោះកន្លែងណាខ្លះអញ្ចឹងបងប្អូនបាទបងប្អូនឥឡូវនេះយើងចេញពីព្រះអង្គធំឆ្ពោះទៅខាងមុខទៀតខាងមុខគឺកន្លែងព្រះអង្គប្រសូតអញ្ចឹងបងប្អូនដឹងទេថានៅក្នុងពុទ្ធមណ្ឌលនេះគឺមានគ្រប់ទាំងអស់ទាំងព្រះអង្គប្រសូតទាំងព្រះអង្គប្រតិនិព្វាននិងទាំងព្រះអង្គត្រាស់ដឹងបងប្អូនស្រឡាញ់អារម្មណ៍មួយហ្នឹងឯងខ្ញុំព្រោះខ្ញុំធ្លាប់ឆ្លងកាត់ខ្ញុំចូលចិត្តមែនតើខ្ញុំពេញចិត្តមែនតើគឺជាអារម្មណ៍ស្ងប់ស្ងាត់ពីខាងក្នុងរបស់យើងដែលយើងអត់មានឱកាសរវើរវាយទៅណាបងប្អូនមិនមែនដូចយើងនៅផ្ទះណាបើនៅនេះគឺម្នាក់ម្នាក់ពោពេញទៅដោយសេចក្តីស្ងាត់ពីខាងក្នុងខ្លួនរបស់យើងអញ្ចឹងទោះយើងមកពីក្រៅទៅយើងមានអារម្មណ៍មិនសូវសប្បាយចិត្តអីក៏អារម្មណ៍ផ្សេងផ្សេងគេគ្របដណ្ដប់លើអារម្មណ៍យើងដល់អញ្ចឹងយើងត្រូវតែស្ងាត់ ជំរាបសួរបងប្អូនបងប្អូនបរិវេណដែលខ្ញុំកំពុងតែឈរថតជូនបងប្អូនទស្សនានេះគឺជាពុទ្ធមណ្ឌលវិបស្សនាធុរៈនៃប្រជាជាតិចក្រកម្ពុជាហើយក៏ជាកន្លែងដែលធំជាងគេនៅក្នុងប្រទេសយើងផងដែរបងប្អូនបាទបងប្អូនក៏ចង់ជម្រាបបងប្អូនដែរថាពុទ្ធមណ្ឌលវិបស្សនាធុរៈនៃប្រជាជាតិចក្រកម្ពុជានេះមិនមែនមានតែកន្លែងនេះទេតាមបណ្ដាខេត្តផ្សេងៗក៏មានដែរដូចជាខេត្តកែបខេត្តកពតជាដើម ដោយសារយើងជាពុទ្ធសាសនិកជនរបស់ព្រះសម្មាសម្ពុទ្ធពុទ្ធសាសនាខ្ញុំជឿជាក់ថាបងប្អូនភាគច្រើនប្រកាសជាស្គាល់ពុទ្ធមណ្ឌលនេះជាមិនខានព្រោះថាខ្ញុំធ្លាប់មកទីនេះតាំងពីចាប់សាងសង់ដំបូងបងប្អូនរហូតមកដល់ឥឡូវនេះគឺឃើញថាហើយច្រើនសឹងតែជាស្ថាពរទៅហើយបាទបងប្អូនពុទ្ធមណ្ឌលគឺមិនមែនមានន័យថាមានតែស្រុកខ្មែរយើងទេបងប្អូននៅតាមបណ្ដាប្រទេសផ្សេងៗក៏មានដែរគឺបណ្ដាប្រទេសដែលកាន់ពុទ្ធសាសនាអញ្ចឹងបងប្អូនដូចជាប្រទេសភូមាឬក៏ប្រទេសឥណ្ឌាជាដើមព្រោះថាពុទ្ធមណ្ឌលគឺជាមណ្ឌលមួយដែលគេកសាងឡើងសម្រាប់បងប្អូនពុទ្ធបរិស័ទដែលកាន់ពុទ្ធសាសនា បងប្អូននៅក្នុងពុទ្ធមណ្ឌលគឺគេរៀបចំឡើងទៅតាមលំនាំនៃពុទ្ធសាសនានៃតាមរឿងព្រេងរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងតោះដើម្បីកុំឲ្យខាតពេលយូរទស្សនាទាំងអស់គ្នាជាមួយខ្ញុំនៅទស្សនវិជ្ជាទាំងមូលនៃពុទ្ធមណ្ឌលនេះតែម្ដងប៉ុន្តែមុនចូលទស្សនាសូមចាត់បងប្អូនជួយ follow និង subscribe channel ខ្ញុំម្នាក់មួយផងបងប្អូនដើម្បីខ្ញុំផលិតបន្តនៅវីដេអូថ្មីៗជូនបងប្អូនទៀតតោះបងប្អូនអញ្ជើញ បងប្អូននៅពេលដែលចិត្តរបស់យើងហត់នឿយនឹងភាពអ៊ូអរនៅក្នុងទីក្រុងឬក៏ហត់នឿយនឹងការប្រកួតប្រជែងព្រមទាំងបញ្ហាផ្លូវចិត្តស្មុគស្មាញនៅក្នុងជីវិតប្រចាំថ្ងៃតើបងប្អូនដឹងទេថាមានកន្លែងណាខ្លះដែលអាចផ្ដល់នូវភាពស្ងប់សុខពិតប្រាកដដល់ដួងចិត្តរបស់យើងបាន បងប្អូនមជ្ឈមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជា ដែលមានទីតាំងស្ថិតនៅជាប់នឹងជើងភ្នំព្រះរាជទ្រព្យឬដែលយើងទូទៅស្គាល់ថាភ្នំឧដុង្គនៅក្នុងទឹកដីស្រុកពញាឮខេត្តកណ្ដាលភ្នំឧដុង្គមិនត្រឹមតែជាអតីតរាជធានីដ៏រុងរឿងរបស់ខ្មែរកាលពីអតីតកាលប៉ុណ្ណោះទេប៉ុន្តែបច្ចុប្បន្ននៅទីនេះបានក្លាយទៅជាដែនដីដ៏ស័ក្តិសិទ្ធិជាបេះដូងនៃព្រះពុទ្ធសាសនា និងក៏ជាទីពឹងផ្អែកខាងផ្លូវចិត្តសម្រាប់ពុទ្ធសាសនិកជនទូទៅដែលស្វែងរកការរំលត់ទុក្ខផងដែរបងប្អូននៅពេលដែលបងប្អូនធ្វើដំណើរចូលមកដល់បរិវេណនៃមជ្ឈមណ្ឌលវិបស្សនាធុរៈកម្ពុជាអារម្មណ៍ដំបូងបង្អស់ដែលបងប្អូនបានទទួលគឺភាពត្រជាក់ស្រឹបដែលចូលមកដល់ក្នុងបេះដូងរបស់បងប្អូនតែម្ដងទីតាំងដ៏ធំទូលាយនេះត្រូវបានហ៊ុមព័ទ្ធទៅដោយដើមឈើធំធំ មានខ្យល់អាកាសបរិសុទ្ធបក់មកប៉ះខ្លួនយើងស្រាលស្រាលនាំមកនូវក្លិនក្រអូបនៃផ្កានិងធូបទៀនដែលផុសចេញពីសាលាធម្មសភាបាទជំរាបបងប្អូនបងប្អូនមានសង្កេតឃើញទេនៅបរិវេណនេះទាំងអស់គឺសុទ្ធតែព្រៃហើយព្រៃនេះគឺជាព្រៃដែលគេដាំឡើងទេបងប្អូនហើយគេដាំនេះគឺជាហៅថាមានឈ្មោះថាជាព្រៃធុដងបងប្អូនផ្លូវចូលនេះគេហៅថាផ្លូវចូលគឺមានឈ្មោះថាដូចបងប្អូនបានឃើញអញ្ចឹងគឺស្រះអភ័យទាននេះ ក៏គេចូលទៅកាន់ស្រះអភ័យទានដូចគេដាក់ឈ្មោះអញ្ចឹងបងប្អូនហើយនៅខាងក្នុងនេះគឺសុទ្ធតែព្រៃអញ្ចឹងព្រៃនេះគឺសម្រាប់បងប្អូនដែលអញ្ជើញមកគេហៅថាព្រៃធុដងឬក៏បងប្អូនដែលចម្រើនវិបស្សនាអីអញ្ចឹងបងប្អូននៅចំពោះមុខរបស់បងប្អូន គឺជាសំណង់ស្ថាបត្យកម្មព្រះពុទ្ធសាសនាដ៏ស្កឹមស្កៃព្រះវិហារនិងសាលាឆាន់ដ៏ធំល្វឹងល្វើយត្រូវបានសាងឡើងយ៉ាងប្រណិត ដោយរំលេចនូវក្បាច់រចនាខ្មែរយ៉ាងរស់រវើកនៅទីនេះ មានការតម្កល់នៅព្រះពុទ្ធរូបជាច្រើនព្រះអង្គដែលមានទឹកព្រះភ័ក្ត្រញញឹមប្រកបដោយមេត្តាធម៌ហាក់ដូចជាកំពុងតែសម្លឹងមើលមកបងប្អូន និងប្រទានពរជ័យដល់សត្វលោកទាំងអស់ឲ្យរួចផុតពីសេចក្តីទុក្ខសោកទាំងពួងបរិវេណនេះត្រូវបានបែងចែកជាពីរផ្នែកយ៉ាងមានសណ្ដាប់ធ្នាប់ មានកុដិសម្រាប់ព្រះសង្ឃតាជីយាយជីនិងសាលាសមាធិសម្រាប់ពុទ្ធបរិស័ទដែលអញ្ជើញមកពីគ្រប់ទិសទី បាទបងប្អូនអឺបងប្អូនសង្កេតឃើញស្រះនេះហ៎អឺកាលពីមុនជាស្រះធម្មតាទេបងប្អូនតែឥឡូវអឺគឺខាងពុទ្ធមណ្ឌលគាត់រៀបចំថ្មីបងប្អូនមានអឺប្លង់សេអឺមានពិដាអានេះណាបេតុងហើយអានេះមានរបងមានអីព័ទ្ធជុំវិញហើយបងប្អូនសង្កេតឃើញនៅខាងខាងចុងចុងនោះប្រហែលជាកាមេរ៉ាអាចនឹងចាប់មិនដល់អឺនោះគឺជាអាស្រមមួយមួយដែលសម្រាប់បងប្អូនយើងគាត់អញ្ជើញមកវិបស្សនាបងប្អូន បាទបងប្អូនអឺបើយើងនិយាយដល់ទៅពុទ្ធមណ្ឌលនេះគឺស្ថិតនៅក្នុងទឹកដីតំបន់រង្វេកដែរអញ្ចឹងការដាំដើមឫស្សីគឺក៏ដូចជាការរក្សានៅអត្តសញ្ញាណថាទីនេះគឺជាទឹកដីរបស់ប្រទេសរង្វេកកាលពីសម័យបុរាណយើងណាបងប្អូនអញ្ចឹងអឺដាំអញ្ចឹងឃើញទេបងប្អូនទីមួយទទួលបានសោភ័ណភាពយ៉ាងស្រស់ស្អាតមែនទែនហើយទីពីរគឺម្លប់ពេលដែលបងប្អូនអញ្ជើញមកដល់ទីនេះកុំថាឡើយយើងមើលត្រីហាលថ្ងៃអីអត់មានទេគឺម្លប់ត្រជាក់ត្រឈឹងត្រឆៃតែម្ដង បាទបងប្អូនឥឡូវនេះអឺខ្ញុំនឹងនាំបងប្អូនទៅទស្សនានៅខាងនោះគឺជាអាស្រមមួយមួយដែលបងប្អូនខ្មែរយើងគាត់អញ្ជើញមកចម្រើនវិបស្សនាធុរៈអញ្ចឹងពេលដែលដល់បរិវេណនេះគឺគេហាមត្រូវរក្សាភាពស្ងៀមស្ងាត់អញ្ចឹងខ្ញុំនឹងនាំបងប្អូនទៅទស្សនាជាមួយនឹងភាពស្ងៀមស្ងាត់របស់ខ្ញុំផងដែរដើម្បីអឺដូចថាខាងបងប្អូនគាត់អញ្ជើញមកដើម្បីស្ងៀមស្ងាត់ហើយដល់ពេលយើងអាចនិយាយតិចតួចអីវាប៉ះពាល់ដល់អារម្មណ៍ព្រោះ ធម្មតាយើងមកដល់ទីនេះគឺគ្រប់គ្នាត្រូវការរក្សាភាពស្ងៀមស្ងាត់ដើម្បីអឺរក្សាឬក៏មើលពីស្ថានភាពចិត្តរបស់យើងនៅក្នុងខ្លួនអញ្ចឹងអឺតោះបងប្អូនយើងទៅជាមួយគ្នា រាល់ការបោះជំហាននៅទីនេះ របស់បងប្អូនគឺពោរពេញទៅដោយការសង្រួម មិនមានសម្លេងអ៊ូអរមិនមានការប្រកែកគ្នា មានតែស្នាមញញឹមការសំពះគំនាប់និងសេចក្តីគោរព បាទបងប្អូនអឺខាងក្រោយខ្នងខ្ញុំនោះគឺជាអាស្រមមួយមួយដែលបងប្អូនខ្មែរយើងគាត់មកចម្រើនវិបស្សនាធុរៈអញ្ចឹងអឺខ្ញុំក៏អត់ហ៊ាននិយាយអីរៀងលឺលឺដែរអឺគ្រាន់តែចង់ជម្រាបបងប្អូនអញ្ចឹងអញ្ចឹងអឺបើសិនជាបងប្អូនមានឱកាសអីអាចអញ្ជើញមកចម្រើនវិបស្សនានៅទីនេះដើម្បីមើលពីដួងចិត្តរបស់យើងថាតើយើងនៅខ្វះចន្លោះកន្លែងណាខ្លះអញ្ចឹងបងប្អូនអញ្ចឹងអញ្ជើញទស្សនាបងប្អូនអញ្ជើញ បងប្អូនបងប្អូនដឹងទេថាតើអ្វីទៅជាវិបស្សនាធុរៈនៅក្នុងព្រះពុទ្ធសាសនាធុរៈឬក៏ភារកិច្ចរបស់តួអង្គអ្នកបួសមានពីរយ៉ាង គឺគន្ធធុរៈការសិក្សារៀនសូត្រពីទ្រឹស្ដី និងវិបស្សនាធុរៈវិបស្សនាធុរៈគឺជាការប្រតិបត្តិគឺជាការវឹកហាត់អប់រំផ្លូវចិត្តឲ្យមានសតិឲ្យមានការដឹងខ្លួនឯងជានិច្ចគ្រប់ដង្ហើមចេញចូល គ្រប់ដង្ហើម គ្រប់ចលនានៃការដើរឈរអង្គុយឬក៏ដេកព្រះសម្មាសម្ពុទ្ធទ្រង់បានត្រាស់សម្ដែងថាចិត្តដែលបានវឹកហាត់បានល្អហើយ គឺតែងតែនាំមកនូវសេចក្តីសុខមជ្ឈមណ្ឌលវិបស្សនាធុរៈភ្នំបរិជ្ជទ្រព្យគឺជាសាលាអប់រំចិត្តដ៏ធំបំផុតមួយនៅកម្ពុជា នៅទីនេះមិនប្រកាន់ថាបងប្អូនជាអ្នកមានឬក៏បងប្អូនជាអ្នកក្រឬក៏ជាមន្ត្រីឬក៏ជារាស្ត្រសាមញ្ញឡើយនៅពេលដែលបងប្អូនបោះជំហានចូលមកដល់ទីនេះស្លៀកសម្លៀកបំពាក់ពណ៌សបងប្អូនទាំងអស់គ្នាគឺមានភាពស្មើគ្នា ជាអ្នកស្វែងរកសន្តិភាពផ្លូវចិត្តដូចៗគ្នា តាមរយៈការបង្រៀនរបស់ព្រះមហាថេរៈនិងគ្រូឧទេសសាចារ្យនៅទីនេះអ្នកប្រតិបត្តិទាំងអស់នឹងបានរៀនអំពីវិធីសាស្ត្រក្នុងការតាមដានចិត្តរៀនទម្លាក់ចោលនៅអត្តាឬក៏ភាពប្រកាន់តួខ្លួនរៀនទទួលស្គាល់នៅការពិតនៃច្បាប់ត្រៃលក្ខណ៍គឺអនិច្ចំភាពមិនទៀងទុក្ខំសេចក្តីទុក្ខនិងអនត្តាភាពមិនមែនជារបស់ខ្លួន នៅពេលដែលយើងយល់ច្បាស់ពីធម្មជាតិទាំងនេះហើយចិត្តរបស់យើងនឹងលែងសូវចងគំនុំលែងសូវគុំគួនខឹងក្រោធនិងចេះផ្ដល់នៅអភ័យឲ្យខ្លួនឯងនិងអ្នកដទៃផងដែរ បាទបងប្អូនក៏ចង់ជម្រាបបងប្អូនដែរថាអឺនៅក្នុងបរិវេណពុទ្ធមណ្ឌលវិបស្សនានេះមិនមែនមានតែអាស្រមមួយចំនួនដែលខ្ញុំថតជូនបងប្អូននោះទេគឺនៅជុំវិញហ្នឹងគឺសុទ្ធតែអាស្រមសម្រាប់ចម្រើនវិបស្សនាទាំងអស់អឺមានច្រើនច្រើនមែនទែនបងប្អូនអឺតិចបងប្អូនគិតថាមានតិចតួចអីចង់មកអីខ្លាចមិនហ៊ានមកអីអត់ទេបងប្អូនមានច្រើនណាស់មិនខ្វះទេសម្រាប់បងប្អូនទោះបងប្អូនតនេមួយថ្ងៃឬក៏មួយអាទិត្យអីក៏បានដែរគ្រាន់តែបងប្អូនជម្រាបខាងពុទ្ធមណ្ឌលមុនអីចឹងណាបងប្អូនតោះអញ្ជើញបងប្អូន បងប្អូននេះគឺកន្លែងគេសម្រាប់ដើរចង្ក្រមណាបងប្អូនល្ងាចឡើងយប់ឡើងអីគឺប្រកាសជាមានកម្មវិធីដើរចង្ក្រមជាជួរជាជួរបងប្អូនបងប្អូនស្រឡាញ់អារម្មណ៍មួយហ្នឹងឯងខ្ញុំព្រោះខ្ញុំធ្លាប់ឆ្លងកាត់ខ្ញុំចូលចិត្តមែនតើខ្ញុំពេញចិត្តមែនតើគឺជាអារម្មណ៍ស្ងប់ស្ងាត់ពីខាងក្នុងរបស់យើងដែលយើងអត់មានឱកាសរវើរវាយទៅណាបងប្អូនមិនមែនដូចយើងនៅផ្ទះណាបើនៅនេះគឺម្នាក់ម្នាក់ពោពេញទៅដោយសេចក្តីស្ងាត់ពីខាងក្នុងខ្លួនរបស់យើងអញ្ចឹងទោះយើងមកពីក្រៅទៅយើងមានអារម្មណ៍មិនសូវសប្បាយចិត្តអីក៏អារម្មណ៍ផ្សេងផ្សេងៗគេគ្របដណ្ដប់លើអារម្មណ៍យើងដល់អញ្ចឹងយើងត្រូវតែស្ងាត់តើបងប្អូន បងប្អូនបងប្អូនសាកសម័យមើលនៅពេលដែលព្រឹកព្រលឹមឡើងស្រាងស្រាងម៉ោង4ទៀបភ្លឺស្របពេលដែលទឹកសន្សើមមិនទាន់រលាយបាត់ពីស្លឹកឈើសំឡេងជួងបានបន្លឺឡើងដាស់អ្នកយោគីគឺមានន័យថាអ្នកប្រតិបត្តិធម៌ឲ្យក្រោកឡើងពីដំណេកពួកគេតែងតែចាប់ផ្ដើមថ្ងៃថ្មីដោយអង្គុយសមាធិរក្សាភាពស្ងៀមស្ងាត់ផ្ចង់ស្មារតីទៅលើខ្យល់ដង្ហើមចេញនិងចូលដកដង្ហើមចូលគឺដឹងថាដកដង្ហើមចូល ដកដង្ហើមចេញក៏ដឹងថាដកដង្ហើមចេញរាល់កង្វល់នៃការគិតខ្វល់ខ្វាយពីអតីតកាលឬក៏អនាគតកាលត្រូវបានទម្លាក់ចោលនៅសល់ត្រឹមតែបច្ចុប្បន្នភាពដ៏បរិសុទ្ធបងប្អូនបន្ទាប់ពីអង្គុយសមាធិគឺមានការដើរចង្ក្រមបងប្អូននឹងឃើញរូបភាពដ៏គួរឲ្យជ្រះថ្លានៃព្រះសង្ឃនិងបរិស័ទរាប់រយអង្គនិងអ្នកដើរតម្រង់ជួរគ្នាយឺតយឺតមួយមួយមួយជំហានម្ដងមួយជំហានម្ដងដោយមានសតិដឹងគ្រប់សម្រាប់ជើងដែលប៉ះទៅនឹងដីបងប្អូននេះមិនមែនគ្រាន់តែជាការដើរធម្មតានោះទេតែគឺជាការសង្កេតមើលចលនានៃរាងកាយកម្ចាត់ចោលនូវភាពរេមាយនិងតភ្ជាប់ខ្លួនប្រាណទៅនឹងធម្មជាតិការប្រតិបត្តិបែបនេះរាល់ថ្ងៃនៅទីនេះគឺជួយលាងសម្អាតក្អែលនៃសេចក្តីលោភលន់កំហឹងនិងការវង្វេងឲ្យស្រុតស្រកចុះបន្តិចម្ដងបន្តិចម្ដងជីវិតថ្មីរបស់មនុស្សយើងម្នាក់ម្នាក់គឺខ្លីណាស់បងប្អូនយើងតែងតែចំណាយពេលវេលាស្ទើរតែពេញមួយជីវិតដើម្បីស្វែងរកនូវទ្រព្យសម្បត្តិកិត្តិយសនិងសេចក្តីសុខពីខាងក្រៅប៉ុន្តែយើងបែរជាភ្លេចថែរក្សាផ្ទះដ៏សំខាន់បំផុតរបស់យើងនោះគឺជាចិត្ត បាទបងប្អូនយើងចិត្តដល់កន្លែងព្រះអង្គធំអូមិនមែនចិត្តដល់គឺដល់តែម្ដងបងប្អូនព្រះអង្គនេះគឺធំមែនទែនហើយក៏ស្ថិតនៅក្នុងបរិវេណដ៏ធំដែរហេតុអីដឹងទេបងប្អូនថាហេតុអីបានជាគេធ្វើកន្លែងនេះធំដោយសារទីតាំងកន្លែងនេះដាច់ខាតត្រូវតែតលាយធំព្រោះថាសារនៅពេលមានពិធីបុណ្យធំធំម្ដងរបស់ព្រះពុទ្ធសាសនាដូចជាបុណ្យមេកបូជាឬក៏បុណ្យវិសាខបូជាឬក៏បុណ្យពិធីសមាធិអីផ្សេងផ្សេងធំធំគឺត្រូវការមនុស្សរាប់រយរាប់ពាន់នាក់អញ្ចឹងទីនេះអាចផ្ទុកបានទាំងអស់មិនថាមនុស្សប្រមាណអ្នកទេគឺអាចប្រារព្ធនៅពិធីធំដុំនេះបានទាំងអស់បងប្អូនអញ្ចឹងដោយបងប្អូនអញ្ជើញទស្សនាអញ្ចឹងនេះគឺព្រះអង្គធំមែនទែនធំណាស់ មជ្ឈមណ្ឌលវិបស្សនាធុរៈភ្នំបរិជ្ជទ្រព្យបានបើកទ្វារសូមស្វាគមន៍បងប្អូនជានិច្ចសម្រាប់បងប្អូនដែលចង់ស្វែងរកទីពឹងនិងសន្តិភាពទោះបីជាបងប្អូនមានពេលវេលាតិចតួចត្រឹមតែមួយថ្ងៃឬក៏មួយសប្តាហ៍ក៏ដោយបងប្អូនការមកដល់ទីនេះគឺស្មើនឹងការផ្ដល់កាដូដ៏មានតម្លៃបំផុតសម្រាប់ខ្លួនឯងគឺការឲ្យចិត្តរបស់បងប្អូនបានសម្រាកសូមឲ្យសេចក្តីស្ងប់ដែលផ្ដើមចេញពីទីនេះពីទឹកដីភ្នំឧដុង្គដ៏ពិសិដ្ឋនេះជ្រួតជ្រាបចូលទៅដល់ដួងចិត្តរបស់បងប្អូនសូមឲ្យបងប្អូនរកឃើញនៅពន្លឺបញ្ញារកឃើញនៅសេចក្តីសុខពិតដែលមិនមែនពឹងផ្អែកទៅលើវត្ថុខាងក្រៅ បាទបងប្អូនឥឡូវនេះយើងចេញពីព្រះអង្គធំឆ្ពោះទៅខាងមុខទៀតខាងមុខគឺកន្លែងព្រះអង្គប្រសូតអញ្ចឹងបងប្អូនដឹងទេថានៅក្នុងពុទ្ធមណ្ឌលនេះគឺមានគ្រប់ទាំងអស់ទាំងព្រះអង្គប្រសូតទាំងព្រះអង្គប្រតិនិព្វាននិងទាំងព្រះអង្គត្រាស់ដឹងអញ្ចឹងហេតុអីបានជាមានទាំងអស់អញ្ចឹងគឺដូចខ្ញុំជម្រាបមុនអញ្ចឹងគឺថាកន្លែងនេះគឺជាពុទ្ធមណ្ឌលបងប្អូនបងប្អូនមានសង្កេតឃើញទេគ្រប់ទីតាំងគ្រប់កន្លែងកន្លុំអីកន្លែងនេះណាគឺរក្សាបាននៅអត្តសញ្ញាណខ្មែរអឺមិនថាចណ្ដើមិនថាតាមស្អីក្បាច់ផ្សេងផ្សេងណាគឺសុទ្ធតែជាខ្មែរទាំងអស់ទោះបីព្រះពុទ្ធសាសនាជាសាសនាដែលនាំចូលពីប្រទេសឥណ្ឌាក៏ដោយប៉ុន្តែអ្វីដែលខ្មែរយើងរក្សាបានគឺរក្សានៅអត្តសញ្ញាណជាខ្មែរហើយគេហៅថាមិចបញ្ចូលគ្នាជាមួយនឹងពុទ្ធសាសនាតែម្ដងអញ្ចឹងបងប្អូននៅខាងមុខនោះក្នុងកាមេរ៉ាអាចនឹងមិនឃើញតែសម្រាប់ខ្ញុំមើលផ្ទាល់គឺឃើញច្បាស់ថាកន្លែងជាកន្លែងរបស់ព្រះអង្គប្រសូតព្រោះព្រះអង្គពេលព្រះអង្គប្រសូតគឺអ្វីដែលច្បាស់ជាងគេគឺព្រះអង្គលើកដៃឡើងលើអញ្ជើញបងប្អូន បងប្អូននេះឃើញទេប្រយោជន៍នៃដើមឈើដែលដាំតាំងពីតូចរហូតដល់ធំចេះណាប្រយោជន៍ដែលទទួលបានគឺសម្រាប់បរិស័ទទាំងអស់ដែលគាត់មានឱកាសអាចមកអង្គុយស្ដាប់ឱវាទរបស់ព្រះសម្មាសម្ពុទ្ធទោះនៅផ្ទាល់ដីក៏ដោយគឺគឺដូចបងប្អូនបានឃើញនៅក្នុងកាមេរ៉ាអញ្ចឹង បាទបងប្អូនអឺយើងបន្តទៅមុខទៀតព្រោះថាទីនេះអឺអីថតបានច្រើនណាស់បងប្អូនអឺខ្ញុំជឿជាក់ថាបងប្អូនប្រកាសជាមានការពេញចិត្តព្រោះបងប្អូនដែលដើរលើមាគ៌ាព្រះសម្មាសម្ពុទ្ធប្រកាសជាមានការពេញចិត្តអឺនេះយើងជិតដល់កន្លែងមួយទៀតបងប្អូនខ្ញុំក៏អត់ទាន់ដឹងថាកន្លែងហ្នឹងកន្លែងអីដែរពេលទៅដល់ខ្ញុំនឹងជម្រាបបងប្អូនតែម្ដង បងប្អូននេះគឺជាទីស្នាក់ការកណ្ដាលហើយមួយមួយហ្នឹងគឺជាកន្លែងសម្រាប់បងប្អូនដែលអញ្ជើញមកវិបស្សនាអញ្ចឹងណាបងប្អូនច្រើនណាស់បងប្អូនឃើញទេខ្ញុំដើរមកគឺមានគ្រប់កន្លែងទាំងអស់ហ្មងគឺយើងអាចនិយាយបានថាច្រើនមែនទែននេះគេដាក់ពុទ្ធមណ្ឌលវិបស្សនាធុរៈកត់លេខ បាទបងប្អូននៅខាងក្រោយអឺទល់មុខនឹងព្រះអង្គប្រសូតគឺមានសាលាធំមួយគេហៅថាជាសាលាវិបស្សនាអឺក្នុងកាមេរ៉ាអាចឃើញអឺបងប្អូនអាចអញ្ជើញមកតាមនេះនេះបងប្អូននេះគឺជាសាលាវិបស្សនាបងប្អូនហើយហើយអស្ចារ្យទេបងប្អូននៅទល់មុខពីខាងសាលាវិបស្សនាហ្នឹងបងប្អូនឃើញកាមេរ៉ាទៅនេះគឺភ្នំឧត្តមយើងតែម្ដងឃើញកំពូលអឺបច្ច័យដីអឺស័ក្តិនីចេតី ហើយអឺជាប់ហ្នឹងគឺកន្លែងព្រះអង្គប្រសូតតែម្ដងបងប្អូនហើយអឺបរិវេណនេះគឺពិតជាអំណោយផលមែនទែនតែម្ដងណាអឺនៅខាងនេះវិបស្សនាខាងនេះព្រះអង្គប្រសូតហើយទល់មុខហ្នឹងគឺកន្លែងអឺសរីរិកធាតុរបស់ព្រះអង្គតែម្ដងហើយនេះបងប្អូនហើយសិតតែសាលាបងប្អូនដែលអញ្ជើញមកហើយបើមានភពព្រេងសំណាងបានមកអង្គុយកន្លែងនេះបានមកសមាធិកន្លែងនេះវិបស្សនា សូមក ន្លែងនេះ អរព្រះគុណនិងសូមអរគុណដែលបងប្អូនបានចំណាយពេលវេលាដ៏មានតម្លៃទស្សនានិងស្ដាប់នៅវីដេអូចែករំលែកមួយនេះសូមអនុមោទនានិងសូមទទួលបាននូវសន្តិភាពផ្លូវចិត្តគ្រប់ៗគ្នាជួបជាមួយខ្ញុំវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលា។